អគុណមកក្នុងវគ្គនេះក៏នឹងជួបជាមួយនឹងបេក្ខជនរបស់យើងចង់ដឹងថាតើពួកគាត់មានបទអ្វីមកបង្ហាញជូនក៏សូមត្រៀមដាក់បន្ទុកទាំងអស់គ្នាផងដែរដែលទី1សូមជួបជាមួយនឹងលោកសុកលៀងបកស្រាយនៅបាត់ប្តីមិនបានការដូចតទៅបាទសូមជើញក្រុមជើញជាបន្តជួបជាមួយនឹងចាំបេក្ខនារីពាក្យស្លាកលេខ2មានឈ្មោះថាកញ្ញាសុនស្រីនាងជ្រៀងបាត់មួយដែលមានចំណងជើងថាគេមិនបានស្រឡាញ់យើងទេអ
ចាជាបន្តជួបជាមួយនឹងចាបេក្ខជនពាក់ស្លាកលេខ3ចាមានឈ្មោះថាសុនស៊ីម៉េងជ្រៀងបាត់មួយដែលមានចំណងជើងថាគេមិនបានស្រឡាញ់យើងទេកុំកំប្រឹងទៀតចាអរគុណពីកម្មវិធីសុំសម្រាប់មួយផ្លែសិនអ
ាមួយនឹងចាបេក្ខជនរបស់យើងបកស្រាយរបស់ច្បៀងរួមគ្នាតែម្ដងហើយក៏ផ្លេចបោះឆ្នោតដោយភាពយុត្តិធម៌ចាសូមអរគុណជំរាបសួរចាជំរាបសួរឥឡូវនេះបានឃើញថាសម្រាប់ការបោះសាយរួមគ្នាស្ដាប់ទៅដូចជាអត់សូវមានអីបញ្ហាប្រហែលទេនោះចាបាទដល់ពេលគ្រាន់តែរៀងអ្នកភ្លេងក៏រៀងដេញតាមបន្តិចចាចាប់អូនស្រីក៏ចេះលឿនចាស៊ីគ្នាចាចង់ឲ្យស៊ីគ្នាមិនស៊ីគ្នាអីគេស៊ីគ្នាមិនគេឲ្យស៊ីគ្នាមួយបងចម្រង់ចាឥឡូវឃើញថាដល់វគ្គនេះគេវគ្គដែលប្អូនត្រូវសម្រេចចិត្តចាក់ចេញឬមិនចាក់ចេញបងប្អូនចាក់ចេញនៅពេលដែលបងប្អូនឆ្លើយថាចាក់ចេញពីកម្មវិធីនឹងបងប្អូនបានទទួលទឹកប្រាក់50,000 រៀលចា50,000រៀលចាពីកម្មវិធីបើសិនជាមិនចង់ចាក់ចេញទេចាគិតថាខ្លួនឯងច្រៀងលោយហើយជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងចាគឺត្រូវបន្តនៅចាវគ្គប្រចាំខែទៀតចឹងយើងអាចបានទឹកប្រាក់ទេតែយើងជាអ្នកឈ្នះចាចាឥឡូវយើងពេលវេលារបស់យើងវាខោចហើយចឹងយើងសុំសួរតែម្ដងតើបងប្អូនទុកចិត្តសមត្ថភាពខ្លួនឯងប្រមាណភាគរយដែរ 50% 50% ចុះចំពោះបងប្អូនចាបេក្ខនារី 50% ចុះបេក្ខជនទី3 99% បងអូយយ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 ចាអូនឯងកំចាញ់ពាកគេហៅថាបំបាក់ណាទឹកចិត្តយើងជួនកាលអូនឯងជ្រៀងដូចថាសង្ឃឹមខ្លួនឯងតិចប៉ុន្តែទឹកមុខយើងគួរឲ្យស្រណោះចាចាតើអត់ជាប់ដែរណាស្រីតែតាមពិតការដាក់បន្ទុកទៅលើបងប្អូនដែលទស្សនាផ្ទាល់នៅទីនេះដូចវាឆាអីមិននេះមកកណ្ដាលឆាចាឥឡូវយើងសួរគាត់តែម្ដងឬក៏រលីនអានសិនចាឥឡូវបន្ទុកកំពុងតែបោកសរុបតែយើងចង់ដឹងថាតើគាត់ចង់បន្តឬក៏ចាក់ចេញចាមុខអូនឯងគួរអណត្តអូនចាបើសិនជាបងគ្មានកូនបងយកអូនឯងទៅចាំនេះយើងចាំយើងចាំជាកូនឬក៏យើងចាំធ្វើប្តីឈេមានប្តីហើយយើងចាំប្តីយ៉ាងម៉េចទៀតចាំជាបងជាប្អូនអីចឹងណាចាមិនតែអូនសង្ឃឹមប៉ុន្មានភាគរយឥឡូវនេះ 50% ហ៎ចាតើប្អូនត្រូវនៅបន្តឬក៏ចាក់ចេញចេញពីកម្មវិធីដោយនាំទឹកប្រាក់ចំនួន 50,000 រៀលឥឡូវចេះមុននឹងឲ្យគាត់សម្រេចចិត្តយើងសូមប្រកាសនៅបន្ទុកទូទៅមិនប្រកាសទៅបងអ្នកណាទេណាបាទសូមឲ្យរលីតធ្វើការប្រកាសជូនសិនចាឥឡូវនេះចាភាគរយនៃឈ្នះនៃអ្នកឈ្នះចាគឺចាអត់ដឹងថាអ្នកណាគេទេចាគឺភាគរយចាបាន 13% ចាទី2 22% ចាទី3គឺ 57% តែចំណោម3អ្នកហ្នឹងអត់ដឹងថាអ្នកណាគេទេចាចឹងតើអ្នកណាឆ្លាញ់លុយខ្លះអូនចង់បានលុយទេចា 50,000 ណាអូនលុយឯងនិយាយទៅលុយគឺត្រូវការតែមីក្រូមានរៀងខ្លួនណាមីក្រូចាអមែនហ្នឹងគាត់ដាក់ឲ្យ
ឲ្យចាអគាត់ដាក់ឲ្យចាលុយក៏ត្រូវការតែកិត្តិយសកិត្តិយសក៏ត្រូវការបាញ់ក៏ត្រូវការឥឡូវសម្រាប់ចិត្តថាចាក់ចេញឬក៏នៅបន្តសួរបងប្អូនគាត់ឲ្យនៅអត់សួរបងប្អូនទេចាអត់សួរទេចាគឺបោះឆ្នោតហើយហើយខ្ញុំនៅស្ងាត់សិនចាសុំនៅសុំនៅបងគិតឲ្យច្បាស់ម្ដងទៀតណាអងគិតឲ្យច្បាស់ណាថាខ្លួនឯងប្រកាសជាមានអត្ថិភាពព្រោះពេលនេះបើសម្រាប់ចិត្តអាចបាន 50,000 ត្រឡប់ទៅគេអាឋានវិញហើយបងខាងនោះគាត់សង្ឃឹម 99% គាត់តែគេនិយាយទេទីសុំនៅតសុំនៅសុំនៅសុំនៅអូសាទរសម្រាប់ចិត្តច្បាស់ហើយចាដូច្នេះចាបេក្ខជនទី1គឺនៅបន្តចាប់បេក្ខជនទី2ទី2បងចង់នៅបន្តឬក៏ចាក់ចេញដោយនាំទឹកប្រាក់ 50,000អូនជឿជាក់លើសមត្ថភាពខ្លួនឯង 50% មែនទេចាចង់បងចង់ចាក់ចេញឬក៏ចង់នៅបន្តចាអូនជួងការអូនកុំស្ដាប់គេពេកណាជួងការគេប្រឆោតចាជួងការគេប្រឆោតបងចំពោះបងស្អីផ្ទាល់ជឿជាក់ប៉ុន្មាន%ខ្លួនឯងអាចទៅត្រូវបានសម្រេចចិត្តនៅពេលនេះតែម្ដងណាបាទចាបែកចាទស្សនិកជនក៏បោះឆ្នោតហើយចាអញ្ចឹងអោបងឆាយហើយឥឡូវបងឆាយតែម្នាក់ឯងណាចាឲ្យបងឆាយសេះតែម្នាក់បងឆាយឲ្យអូននៅឬក៏ឲ្យអូនទៅបងឆាយលឹកស៊ីវបងឆាយប្រាប់មកអឺហឺតែឥឡូវនេះតាបងឆាយថាសួរបងសិនសុំបាច់ជួយឯងបងមិនឃើញទេហ្នឹងណាតាឥឡូវសុំសម្រាប់ចិត្តបងណានៅសាពេលវាយើងមានកំណត់បាទបងរាប់ឲ្យគ្រប់3អូនចាប់បានសម្រាប់1 2 3 អុយអត់អុយចាអូនសុំសម្រាប់ចិត្តចាឆ្លើយទៅឬក៏នៅចាអូនលឿនទីអូនលឿនអលឿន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 បើលឿនខ្ញុំនៅអូនអូសាទរចាចុះបេក្ខជនទី3បេក្ខជនទី3គេចាញ់គេនៅអស់ហើយណាតាតាសម្រាប់ចិត្តឲ្យលឿន1 2 3សុំជ័យបាទបាទសុំជ័យបាទសម្រាប់ខ្ញុំលុយក៏សំខាន់សម្រាប់ខ្ញុំដែរបាទតែខ្ញុំស្រឡាញ់កិត្តិយសចាក៏ស្រឡាញ់ដែរបាទចាំចាំចាំសម្រាប់ចិត្ត1 2 3 No នៅទៀតអបអសាទរចាឥឡូវនេះសូមប្រកាសលទ្ធផលចាបេក្ខជនទី1បានទទួលសម្លេងគាំទ្រ13សម្លេងបេក្ខជនទី2បានទទួលសម្លេងគាំទ្រ22សម្លេងបេក្ខជនទី3ទទួលបានសម្លេងគាំទ្ររហូតដល់57សម្លេងបាទតោះដល់បេក្ខជនទី3ចាយើងឲ្យបន្តទៅវគ្គប្រចាំខែចាគួរសោកស្ដាយដែរបងពីរនាក់ចាអត់បានទឹកប្រាក់ហើយទៅផ្ទះវិញអត់លុយទៀតចាអរគុណអូនណាអរគុណអរគុណចាឱកាសក្រោយសង្ឃឹមថាបងនឹងមានឱកាសនឹងប្រឡងចម្រៀងម្ដងទៀតឥឡូវសូមអញ្ជើញបងទាំង6នាក់ដើម្បីត្រៀមសប្ដាហ៍ក្រោយចាចាសូមអញ្ជើញអត់ទឹកប្រាក់អត់លុយទៀតមិញហ៎អត់ទឹកប្រាក់អត់លុយលុយនឹងបានខ្ញុំទៀតហើយខ្ញុំគិតថាអត់បានជាប់ហើយអត់លុយទៀតមិញចាទស្សនិកជនទាំងអស់ជាទីមេត្រីនេះគឺជាបេក្ខជនបេក្ខនារីដែលពួកគាត់នឹងត្រូវប្រឡងនៅសប្ដាហ៍ក្រោយហើយយើងជម្រុះយកតែ3នាក់ប៉ុណ្ណោះដើម្បីប្រឡងនៅសប្ដាហ៍ក្រោយសង្ឃឹមថាពួកគាត់នឹងអាចទទួលបានជ័យលាភីហើយចង់និយាយចេះឈប់ម្នាក់ចង់និយាយឃើញគេរើស6នេះឃើញតែ5អញ្ចឹងចាហើយមុនឃើញរើស6អីវាតា5កន្លាំង5កន្លាំងចាអរគុណហើយដែរឥឡូវសួរគាត់ឈ្មោះម្នាក់ម្នាក់អីចាំឈ្មោះអីអូនឈ្មោះឡុងឡុងហេឈ្មោះអីឡុងឡុងកុសលខាងណែហារីហារីខាងណែកុសលកុសលជេកបងជេកជេកចាអរគុណចាឥឡូវនេះអ្នកទាំង6រូបនឹងជម្រុះយក3រូបដើម្បីទៅប្រឡងនៅក្នុងសប្តាហ៍ក្រោយដូច្នេះពីកម្មវិធីចាសូមអរគុណសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាដ៏ម៉ោង